រាជាប្រធានសមាគមជម្រាបសួរបងប្អូនជីវរដ្ឋខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកជាពិសេសបងប្អូនដែលប្រើប្រាស់បណ្ដាញសង្គម Facebook នៅពេលនេះដែរនាងខ្ញុំកំពុងតែស្ថិតនៅវត្តសាមគ្គីរាំងសីដែលមានការចូលរួមយ៉ាងច្រើនកកក្នុងថ្ងៃទី4ខែមិថុនាដែលជាការប្រារព្ធពិធីខួបលើកទី65ដែលយួនបានឈ្លានពានយកទឹកដីកម្ពុជាក្រោមរបស់យើងដូច្នេះក្នុងនាមជាយុវជនខ្មែរទាំងយុវជនខ្មែរកណ្ដាលខ្មែរក្រៅប្រទេសទាំងខ្មែរលើខ្មែរក្រោមយើងត្រូវតែមានសង្ឃឹមឡើងតស៊ូទាំងអស់គ្នាខ្មែរទាំងអស់គ្នាមិនបោះបង់ចោលគ្នានោះទេដូច្នេះសូមបងប្អូនទាំងអស់គ្នាមេត្តាចូលរួមទាំងអស់គ្នានៅវត្តសាមគ្គីរាំងសីដែលនៅចិត្តម្ដុំស្ទឹងមានជ័យដូច្នេះបើបងប្អូនអត់ស្គាល់ទេអាចសួរទៅកាន់ពូពូម៉ូតូតបបានគាត់នឹងប្រាប់ផ្លូវមកវត្តសាមគ្គីរាំងសីនេះដែរដូច្នេះសូមអរគុណសូមចូលរួមទាំងអស់គ្នាដើម្បីទាមទារយកទឹកដីខ្មែរយើងដែលបាត់បង់ដោយសារចោលយើងឈ្លានពានទាំងអស់គ្នាសូមអរគុណសូមជួយ Like Share Video នេះផង